កៃដេកមិននាំមកជួយទស្សនាដោយបាទដឹកទីទៅកំបាកាសូវស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់មកចាក់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំមកបត់ទៅមកចាក់សត្រីចាំមានសក្តីសក្តីមកចាក់សត្រីប្រើគ្រីមឌីអូអូនបានញញចុកជើងមុននេះប្តីមកមិនគឺនាងមិនប្រាប់ដល់តាសហាយនាងមកនាងក៏ប្រាប់ភ្លាមតែម្ដងឯងណែលោកបាននេះលោកនិយាយឲ្យមានសិលធម៌បន្តិចតើសិលធម៌ឯងខ្ញុំដូចជាមានពាក្យអីចាំបាច់ដែលត្រូវនិយាយជាមួយនឹងមនុស្សដែលលួចប្រពន្ធគេបាននឹងទេមែនខ្ញុំចង់លួចខ្ញុំចង់នាំនាងចេញពីនរោគ្រាន់តែមិនទាន់ដល់ពេលតែប៉ុណ្ណោះឯងបាទលោកនៅធ្វើបាបភេរាទៀតថ្ងៃណាមួយភេរានឹងខ្លាចទៅជឿរបស់ខ្ញុំឯងបានហៅបងវ៉ាន់ឌីឈប់នាំគ្នាឆ្លោះគ្នាទៀតទេតោះភេរាឆាប់ញ៉ាំអីទៅចេបានហើយខ្ញុំឃ្លានបងជួយបកឲ្យខ្ញុំតិចបានណាបានតាតាមិនភិរាអបអីក៏ខ្ញុំមិនធ្វើបានដែរមិនក៏លោកមិនមកខ្ញុំខ្លាំងទេញ៉ាំមួយទៀតទៅមិនអីទេមិន
ឲ្យខ្ញុំជួបជាមួយនៅបងវណ្ដនហើយពេលនេះមីងចង់ឲ្យខ្ញុំជួបតាក់តងជាមួយនឹងគាត់វិញខ្ញុំអត់យល់ទេមីងកាលពីមុននឹងវាផ្សេងតែដល់ពេលមីងគិតយូរទៅគឺមិនចង់ឲ្យឯងនឹងតាក់តងទេព្រោះអីថាមើលតែគេនោះដូចជាមិនល្អនោះទេតែមករិចទេមីងលំបាកខ្លាំងណាស់តម្រាំតែខ្ញុំនេះដេញនាងជូលីចេញពីបងវណ្ដនបានហើយឥឡូវដល់ខ្ញុំបានហើយបែរជាឲ្យខ្ញុំបោះបង់គាត់ចោលវិញខ្ញុំថាដូចជាមិនតំណឹងទេមីងអើយមីងថាឲ្យឈប់នឹងគឺឈប់ទៅណាលោកកៃដេញមិនប្រលអាតាកចាំងនេះមកជួបម៉ាក់យើងទៀតហើយជឹងមិនអត់ឯងរួចខ្លួនទេឯងចាំទៅជួប